ចាគឺជាការធ្វើសប្បុរសធម៌នៅខាងខេត្តតាកែវចាអាយឧត្តមភ័យផានីនិងលោកជំទាវចាហ៊ុនចន្ទថុលបានចុះជួយនិងចែកអំណោយដល់បងប្អូនប្រជាពលរដ្ឋចំនួន300គ្រួសារចាព័ត៌មានពីខេត្តតាកែវនៅព្រឹកថ្ងៃទី15ខែតុលាឆ្នាំ2017វេលាម៉ោង10នៅ00នាទីមានពិធីសំណេះសំណាលជាមួយប្រជាពលរដ្ឋរស់នៅក្នុងភូមិត្រពាំងលើកឃុំកណ្ដឹងស្រុកបាទីក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់ឯកឧត្តមផៃផានីនិងលោកជំទាវជាជំនួយការខុទ្ទកាល័យក្រសួងការពារជាតិនិងជាអនុប្រធានគណៈពង្រឹងខេត្តព្រមទាំងលោកជំទាវចាស់ហ៊ុនចន្ទថុលនិងចាស់លោកវីរៈសេនីយ៍ឯកស្រីសុភ័ក្របានចោះសួរសុខទុក្ខប្រជាពលរដ្ឋមានអំណោយសរុងនិងថវិកាបានចែកជូនដល់បងប្អូនប្រជាពលរដ្ឋ300គ្រួសារក្នុងមួយគ្រួសារទទួលបានសរុង1ថវិកា 15,000 រៀលជាទឹកចិត្តសប្បុរសធម៌ដល់ថ្លៃថ្លារបស់ឯកឧត្តមនិងលោកជំទាវនៅក្នុងឱកាសនោះដែរឯកឧត្តមផៃផានីនិងលោកជំទាវបានមានប្រសាសន៍ទៅលើបញ្ហាជាចាស់ផលអវិជ្ជមានណាដែលបង្កមានផលប៉ះពាល់ដល់បងប្អូនប្រជាពលរដ្ឋក្នុងមូលដ្ឋាននិងមើលឃើញនៅការចាស់ពិបាកនៅក្នុងការធ្វើដំណើរទៅមកដើម្បីប្រកបរបរអាជីវកម្មនិងប្រជាកសិករបង្កបង្កើនផលនោះឯកឧត្តមនិងលោកជំទាវបានសម្រេចចិត្តនឹងជួយធ្វើផ្លូវលំមួយខ្សែក្រាលគ្រួសក្រហមមានប្រវែងចាស់1800ម៉ែត្រនិងមានទទឹងចាស់7ម៉ែត្រតភ្ជាប់ពីផ្លូវជាតិលេខ2ចូលដល់ផ្លូវតលចំភូមិដើម្បីជាចំណងដៃថ្មីនៃឱកាសមុនពិធីបុណ្យអុំទូកខាងមុខនេះដើម្បីជួយកាត់បន្ថយភាពក្រីក្រជូនចំពោះប្រជាពលរដ្ឋដែលរស់នៅក្នុងភូមិខាងលើនេះឯកឧត្តមនិងលោកជំទាវបានបន្តទៀតថាលោកនឹងយកចិត្តទុកដាក់ឲ្យកាន់តែប្រសើរជាងនេះចំពោះបងប្អូនដែលទីទ័លក្រចាស់ជរាគ្មានទីពឹងហើយនឹងផ្ដល់កំណែទម្រង់ហេដ្ឋារចនាសម្ព័ន្ធនៅក្នុងស្រុកបាទីក៏ដូចជាកែលម្អមុខមាត់ជូនស្រុកផងដែរចា៎សូមអរគុណមែនទែនទៅដល់ឯកឧត្តមចាប់ហៃផានីនិងលោកជំទាវរួមនឹងលោកជំទាវចា៎ហ៊ុនចន្ទថុលចា៎ដែលបានធ្វើសប្បុរសធម៌ជូនដល់បងប្អូននៅខាងស្រុកបាទីចំនួន300គ្រួសារចា៎បាទអរគុណដល់ឯកឧត្តមលោកជំទាវដែលបានយល់សុខទុក្ខដល់បងប្អូនប្រជាពលរដ្ឋក្រីក្រ